ើអ្នកណាខ្លះដែលមានសង្សារប្រកាយរវល់តែសួរពេលណារវល់រហូតជាប់ការងារជាប់នេះជាប់ប្រជុំជាប់នេះជាប់នោះរហូតអូខេប៉ុន្តែខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាគ្មាននរណាម្នាក់ដែលរវល់គ្មានពេលទំនេរនោះទេមនុស្សយើងគឺមានពេល24ម៉ោងដូចគ្នាណោះប៉ុន្តែវាស្ថិតនៅលើការរៀបលំដាប់ពេលវេលារបស់យើងថាយើងនឹងចាត់ពេលវេលាទៅឲ្យអ្វីដែលសំខាន់ជាងណោះហើយមនុស្សយើងតែងតែរកពេលវេលាស្វែងរកពេលវេលាដើម្បីមនុស្សដែលយើងគិតថាសំខាន់សម្រាប់ជីវិតយើងណោះលើឧទាហរណ៍មួយដូចថាយើងនឹងឃ្លានបាយយើងចង់ហូបបាយសួរថាយើងអត់បាយទេមិនទេមែនទេមិនថាយើងរវល់កម្រិតណាឯងតែយើងឃ្លានគឺយើងទៅហូបបាយហើយមែនទេយើងអត់ចាំយើងអត់មានចាំពេលវេលានេះពេលវេលានោះឯងគឺបែបយើងឃ្លានបាយយើងទៅហូបបាយយើងមិនមែនថាអើយរវល់ណាស់រវល់ណាស់អត់បាយអត់អីអត់ទេគឺយើងតែឃ្លានបាយគឺយើងទៅហូបបាយហើយហើយសម្រាប់មនុស្សយើងក៏អញ្ចឹងដែរណោះតែគេនិយាយថារវល់រវល់ហ្នឹងមិនមែនថាគេរវល់ទេគ្រាន់តែថាគេមិនបានចាត់លំដាប់ពេលវេលាមកឲ្យយើងតែប៉ុណ្្នឹងឯងព្រោះយើងមិនបានសំខាន់គ្រប់គ្រាន់សម្រាប់ជីវិតគេអញ្ចឹងណាទើបគេយកពេលវេលារបស់គេហ្នឹងទៅធ្វើឲ្យផ្សេងដែរគេគិតថាសំខាន់ជាងយើងណូគឺព្រោះតែគេបែបគេរវល់រវល់យើងកុំជឿបែបគេរវល់មែនក៏រវល់មែនគេណូមនុស្សយើងបើសិនជាយើងគិតថាគេសំខាន់សម្រាប់យើងមិនថារវល់ប៉ុណ្ណាយើងតែងតែរកពេលវេលាជាពេលវេលាដើម្បីបានទៅជួបគេបានទៅនិយាយជាមួយគេទោះតិចឬក៏ច្រើនក៏ដោយដើម្បីអធិប្បាយប្រាប់គេណូអានឹងគឺសំខាន់មែនទែនត្រូវយល់ណាអូខេបាយបាយ